អញ្ចឹងយើងនឹង download វាមកហើយយើងនឹងចូលទៅអឺគណនាវាមកមានន័យថាយើងទាញវាមកណាដើម្បីមើលអឺ attendance របស់យើងបាទអាហ្នឹងឧទាហរណ៍ស្រស់ស្រស់តែម្ដង OK យើងបើកមកដោយសារជាទូទៅអឺផ្សេងផ្សេងគេអត់ទាមទារ password ទេតែទាក់ទងជាមួយនឹង cloud នេះជាមួយនឹង face scan នេះគឺទាមទារណាបងប្អូនណាអញ្ចឹងបងបងគ្រាន់តែវាយ password បញ្ចូលមក password ដែលយើងបង្កើតជាមួយនឹងអ្នកបង្កើតជាមួយនឹងអកណៃនេះអកណៃហ្នឹងដែលយើងដាក់មុនបងផុតណាអកណៃទេសិនហ្នឹងមានន័យថាយើងបង្កើតជាមួយនឹងមុនគេហ្នឹងគឺយើងវាយ password នឹងបញ្ចូលមកណាដើម្បីយើងបានទិន្នន័យហ្នឹងចេញមកហើយដែល download down អីហ្នឹងគឺបានមកហើយអញ្ចឹងមានតែប៉ុណ្ណឹងទេទាក់ទងជាមួយនឹង Space Scan ហើយនឹងប្រើជាមួយនឹង ZK Bio Seedlink ដែលជាវីដេអូសម្រាប់ធ្វើ attendance ចង attendance បូកជាមួយនឹងធ្វើ report ណាហើយបើសិនជាករណីកន្លែងបងបងមានអឺច្រើនវេនឬមួយក៏មានអីផ្សេងទៀតបងបងអាចនេះចូលកន្លែងស៊ីហ្នឹងមកហើយយើងចងតាមតែបងតម្រូវត្រូវការបងបងបងណាអញ្ចឹងមានពេលព្រឹកមានពេលណាដែលចងចេញចេញចូលតាមហ្នឹងមកដោយសារតែជាទូទៅពួកខ្ញុំចងតាមស្តង់ដាររបស់ខាងក្រុមហ៊ុនគឺចន្លោះពីម៉ោងមានម៉ោងចេញម៉ោងចូលហើយនឹង break time ទេអញ្ចឹងណាហើយបើសិនជាករណីបងបងមានម៉ោងអីផ្សេងឬមួយក៏អីផ្សេងទៀតអាហ្នឹងគឺបងបងអាចនេះបានណាមានន័យថាអឺចងតាមអ្វីដែលបងបងចង់បានមកព្រោះដោយសារជាទូទៅអឺតាមស្ថាប័នឬមួយក៏តាមកន្លែងផ្សេងផ្សេងហ្នឹងគាត់មានពេលវេលារបស់គាត់ផ្សេងផ្សេងគ្នាអញ្ចឹងខ្ញុំអឺអត់ដឹងថាខាងបងត្រូវតម្រូវត្រូវការមិនទេបើជាទូទៅគឺខ្ញុំមានប៉ុណ្ណឹងសម្រាប់ចែករំលែកព្រមទាំងយកទៅប្រើប្រាស់នៅក្នុង bio settling បាទហើយនៅក្នុងនេះមានច្រើនមានសម្រាប់យើងចុច time នេះមានអ្នកណា scan ឬមួយក៏អត់អីយើងចង់មើលអញ្ចឹងណាក៏បានដែរហើយមាន daily daily នេះយើងអាចយក attendance ពួកគាត់មកដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងគឺអឺនេះយើងយកមកតាមហ្នឹងមកហើយ search មកវាអស់ហើយមានតែប៉ុណ្ណឹងទេទាក់ទងជាមួយនឹងអឺ bio settling បាទគឺអ្វីដែលខ្ញុំបង្ហាញនៅក្នុងវីដេអូហ្នឹងហើយអ្វីដែលខ្ញុំធ្វើគឺបងបងអាចយកទៅសាកធ្វើខ្លួនឯងបើសិនជាអត់យល់ត្រង់ណាឬមួយក៏ចាប់អត់បានត្រង់ណាអាចស៊ូតាម contact បានហើយនឹងខ្ញុំនឹងបញ្យល់បន្ថែមទាក់ទងជាមួយនឹង operation ផ្សេងផ្សេងបាទហើយមាននៅក្នុងនេះក៏ខ្ញុំសូមបញ្ជាក់តិចកន្លែងនេះយើងអាចអឺ mobile POS នេះយើងអាចឲ្យគាត់ scan នៅក្នុងទីតាំងបរិវេណនៃទំហំប្រវែងណាឬមួយក៏ចម្ងាយណាបានតែគ្រាន់តែករណីថាកន្លែងនេះខ្ញុំមិន recommend ទេបើសិនជាករណីឲ្យគាត់ scan នៅលើទូរស័ព្ទដៃដែលអញ្ចឹងខំទៅដាក់ fingerprint ទៅអីណាអឺឲ្យគាត់ scan បើគាត់មិនមកតន់កន្លែងធ្វើការផងហើយឲ្យគាត់ scan តាម online អនអីដែរអញ្ចឹងមិនបាច់ចាំទេណាអាហ្នឹងខ្ញុំអត់ recommend ទេតែគ្រាន់តែថានៅក្នុងនេះមាននៅក្នុង app ហ្នឹងយើងអាច download app ហ្នឹងដាក់នៅលើទូរស័ព្ទបុគ្គលិកយើងមួយមួយមួយបានតែខ្ញុំគ្រាន់តែខ្ញុំមិន recommend ទេណាខ្ញុំសូមបញ្ជាក់ថាខ្ញុំមិន recommend ទេOK ខ្ញុំមានតែប៉ុណ្ណឹងទេវីដេអូនេះសាសូមអរគុណ។